ស <Sess> ាខាភៀបអឺរ៉ុបសម្រេចដាក់ទណ្ឌកម្មលើរដ្ឋប្រហារមីយ៉ាន់ម៉ាក្នុងការបងក្រាបនៅរុស្ស៊ីកាលពីថ្ងៃច័ន្ទទី22ខຸមីភៈរដ្ឋមន្ត្រីការបរទេសអឺរ៉ុបប៉ានយូលប្រោមធ្វើការដាក់ទណ្ឌកម្មទៅលើមន្ត្រីរុស្ស៊ីមួយចំនួនចំពោះការដាក់ពុនធនីការទៅលើអ្នកដឹកគុណវិមានក្រំឡាំងគឺលោកអាឡេកស៊ីណាវានីនិងធ្វើការកំណត់មន្ត្រីយោធាមីយ៉ាន់ម៉ាជាគោលដៅនៃការដាក់ទណ្ឌកម្មបន្ថែមចំពោះការដណ្ដើមអំណាចរបស់ខ្លួន នេះបតាមការដឹងពីខាងព្រឹទ្ធសភាកម្ពុជារបស់ប្លុកមួយគឺជាក្រុមអ្នកតំណាងច្បាប់ដែលធ្វើសកម្មភាពរួមគ្នាក្នុងគោលបំណងរួមគ្នាមួយចំនួនដោយមិនគិតពីខ្សែគណបកនៅមីយ៉ាន់ម៉ាសហភាពអឺរ៉ុប EU បានបន្តដាក់ទណ្ឌកម្មប្រឆាំងទៅនឹងយោធាមីយ៉ាន់ម៉ាជំវិញការធ្វើរដ្ឋប្រហាររបស់ខ្លួននៅក្នុងខែនេះព្រមទាំងធ្វើការដកហូតជំនួយអភិវឌ្ឍមួយចំនួនផងដែរប្រធានគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោក Joseph Borrell បាននិយាយថាពួកយើងបានទទួលយកក្រមព្រមព្រៀងនយោបាយដើម្បីអនុវត្តតន្តកម្មដែលផ្ដោតលើយុទ្ធាដែលទទួលខុសត្រូវចំពោះការធ្វើរត់ប្រហារនិងផលប្រយោជន៍សេដ្ឋកិច្ចរបស់ពួកគេហើយលើកពីនេះរាល់ការគ្រប់គ្រងហិរញ្ញវត្ថុដ៏ផ្ទាល់ពីប្រព័ន្ធអភិវឌ្ឍរបស់យើងដល់កម្មវិធីកំណែតํារងរបស់រដ្ឋាភិបាលក៏ត្រូវបានដកហូតដោយគ្នាដែរ គូររំលឹកថាកងកម្លាំងយោធាមីយ៉ាន់ម៉ាបានបណ្តេញនិងឃុំខ្លួនមេដឹកនាំស៊ីវិលគឺលោកស្រីអ៊ុងសានស៊ូជីនៅក្នុងរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ហើយជាលទ្ធផលវាបានត្រូវបានធ្វើឱ្យមានការថ្កោលទោសយ៉ាងច្រើនពីសំណាក់សហគមន៍អន្តរជាតិហើយរបបយោធានេះដែរក៏បានចាប់បានធ្វើការបង្រ្កាបយ៉ាងសាហាវទៅលើបាតកជនជាមួយនឹងការបង្ឃោសនា ទោះជាយ៉ាងដរក៏ដោយលោកបូរៀលបានសង្កត់ធ្ងន់ថាប្លុកនេះនឹងមិនរៀបរៀងដំណេកទំនោរពាណិជ្ជកម្មជាមួយប្រទេសនីតិទេព្រោះថាវាអាចនឹងប៉ះពាល់ដល់ជីវភាពប្រជាជនទូទៅនៅរុស្ស៊ី ಮಂತ್ರಿ ចន់ខ្ពស់នៃប្រទេសរុស្ស៊ីដែលជាគោលដៅនៃការដាក់ទណ្ឌកម្មប្រទេសរុស្ស៊ីបានហៅចលនារបស់សហភាពអឺរ៉ុបថាជាការខកចិត្តនឹងជារឿងដែលខុសច្បាប់ខណៈដែលសហរដ្ឋអាមេរិកបានស្វាគមន៍ការសម្រេចចិត្តដើម្បីจัดវិធានការប្រឆាំងតំណទីក្រុងមូស្គូ ក្រមអ្នកការទូតបានប្រាប់សារព័ត៌មាន AFP ថាការដាក់ទណ្ឌកម្មរបស់រុស្ស៊ីនឹងផ្ដោតទៅលើមន្ត្រីជាន់ខ្ពស់ចំនួន4រូបដែលត្រូវបានគេចាត់ទុកថាជាអ្នកទទួលខុសត្រូវចំពោះការធ្វើទុកបុកមនីញទៅលើលោក Alexei Navalny ដែលជាគូប្រជែងដ៏មានឥទ្ធិពលរបស់លោក Vladimir Putin ហើយការដាក់ទណ្ឌកម្មនេះគឺជាការប្រើប្រាស់របបសិទ្ធិមនុស្សថ្មីរបស់សហភាពអឺរ៉ុបដែលបានអនុម័តកាលពីឆ្នាំមុន។ ក៏ប៉ុន្តែខាងនៃការតูนមិនបានបីជាប់ពីឈ្មោះបកុលម្នាក់ម្នាក់ដែលជាមុខសញ្ញាដាក់តនកម្មនោះទេហើយចំណែកលោកបូរៀលបាននិយាយថាលោកនឹងដាក់ឈ្មោះជាផ្លូវការនៃការដាក់តនកម្មហើយសង្កឹមថាវិធានការនេះនឹងត្រូវធ្វើឡើងក្នុងរយៈពេលមួយសัปดาห์លោកថាគឺត្រូវតែដាក់តនកម្មដល់អ្នករាល់អ្នកណាដែលជាប់ពាក់ព័ន្ធទៅនឹងការចាប់ខ្លួនការកាត់ទោសនិងការធ្វើទុកបុកម្នេញຫມົດលើគាត់ណាវានីនោះ ស <Sess> ារការីរបរបស់លោក Navani និងសមាជិកសភាអឺរ៉ុបបានជួបជុំរដ្ឋមន្ត្រីនៅក្នុងកិច្ចប្រជុំនយទីក្រុង Brussels ធ្វើការតាមដានលើពួកអភិជនមួយចំនួនដែលត្រូវបានចោទប្រកាន់ថាបានបដិសេធមួយនីតិដល់ការគ្រប់គ្រងរបស់ប្រធានាធិបតីលោក Putin នោះរដ្ឋមន្ត្រីក្រសួងការបរទេសអាល្លឺម៉ង់លោក Heiko Maas បានបានដឹងថាបើទោះបីជាវិធានការក្នុងការដាក់ទណ្ឌកម្មក៏ដោយប៉ុន្តែយើងក៏ចាប់បាច់ផងដែរដែលយើងត្រូវតែបន្តការសន្ទនាជាមួយរុស្ស៊ី ក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសេចក្តីសម្ដែងនេះគឺជាលេសដើម្បីរៀបចំការរឹតត្បិតជាឯកតោភាគីថ្មីដែលមិនស្របច្បាប់បលឺពលរដ្ឋរុស្ស៊ីហើយពួកគេកំពុងខកចិត្តនលាយរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកអាន់តូនីប៊្លីងខិនបានចូលរួមនៅក្នុងកិច្ចប្រជុំ EU ស្ទើរតែទាំងអស់ហើយដែរហើយបានស្វាគមន៍ចំពោះសកម្មភាពនៃការដាក់ទណ្ឌកម្មនេះនេះបតាមការដឹងពីអ្នកនាំពាក្យក្រសួងការបរទេសលោកណិតប្រៃ លេងបំដំជីវិតរីករាយនឹងជោគជ័យនៅទីនេះ Top 1ប្រែងរំអិលមានគុណភាពខ្ពស់លំដាប់ឋានៈលេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាក់ស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ